់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើសាច់អាំងតាកាពិញ៉ាំហើយសាច់ដែលខ្ញុំមានអូយល្អល្អខ្លាំងមែនតើខ្ញុំមានជាមួយនឹងបេះដូងគោក្លៀនគោហើយនឹងសាច់គោហើយសម្រាប់បន្លែវិញខ្ញុំមានខ្ទឹមបារាំងសិតម្ជុលតសាស្បៃបកគោទូចការ៉ុតហើយនឹងស្បៃក្តោបតោះឥឡូវនេះចាប់ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាត្បូងឡើយខ្ញុំលាងសាច់របស់យើងឲ្យស្អាតសិនណាអូសាច់របស់យើងល្អខ្លាំងមែនតើបន្តបន្តខ្ញុំចាប់ដាំប្រឡាក់គ្រឿងសាច់គោរបស់យើងណាខ្ញុំដាក់ជាមួយនឹងទឹកប្រេងខ្យងស្ករសម្សៅស៊ុបហើយនឹងបើដើម្បីឲ្យសាច់គោរបស់យើងផុយល្អបន្តបន្តខ្ញុំច្របល់វាឲ្យសព្វឥឡូវនេះសាច់គោរបស់យើងបានសព្វល្អណាខ្ញុំទុកវាចូលជាតិសិនឥឡូវនេះខ្ញុំចាប់ដើមធ្វើតាកាពិដាក់កាពិចូលស្ករក្រហមចាក់ទឹកចូលបន្តិចអូយនេះទឹកកាពិរបស់យើងមករួចរាល់ហើយណាដល់ដំណងខ្លាំងមែនតើខ្ញុំចាប់ផ្ដើមដាក់អាំងសាច់របស់យើងដាក់ប្រេងឆាចូលបន្តិចដាក់ប៊ឺចូលyou
ម្ទេសទុំខ្ទឹមសទឹកក្រូចឆ្មារឥឡូវនេះសាច់របស់យើងបានឆ្អិនល្អណាមកល្មមញ៉ាំហ្មងណាតោះចាប់ផ្ដើមញ៉ាំជាមួយញ៉ាំទាំងអស់គ្នាអូយឡើងឈ្ងុយខ្លាំងមែនទែនហ្មងណាBBQ របស់យើងឆ្ងាញ់ខ្លាំងមែនតើសាច់វាឡើងផុយមកហ្មងណាអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ